តោះពុកម៉ែបងប្អូនអរគ្នាបាទសម្រាប់ថ្ងៃនេះហាងកាហេខ្ញុំបានធ្វើប្រម៉ូសិនបាទទៅលើប្រភេទម៉ូតូមួយទឹកពុកម៉ែបងប្អូនអរគ្នាចំនួន5គ្រឿងបាទតោះឥឡូវពុកម៉ែបងប្អូនតាមដានវិញខ្ញុំអរគ្នាបាទគឺប្រភេទ Varro 125បាទហើយនឹង Honda Sonic បាទហើយនឹង Suzuki Nix បាទហើយនឹង Winner X បាទ Winner X មួយទឹកក៏យើងមានដែរហើយនឹង ADV ពុកម៉ែបងប្អូនអរគ្នាបាទថ្ងៃនេះយើងធ្វើប្រម៉ូសិនម៉ូតូមួយទឹកម្ដងបាទគឺយើងមានអតិថិជនគាត់សួររាល់ច្រើនមែនតើគឺប្រភេទម៉ូតូមួយទឹកថ្ងៃនេះហាងកាហេខ្ញុំធ្វើប្រម៉ូសិនពុកម៉ែបងប្អូនណាបាទហើយសម្រាប់ម៉ូតូគឺយើងសិតតែមានចេញបានធានាទៅលើម៉ាស៊ីនជូនមួយឆ្នាំសម្រាប់ម៉ូតូមួយទឹកធានាលើគ្រឿងបន្លាស់ជូន3ខែបាទឥឡូវពុកម៉ែបងប្អូនអរគ្នាបាទឥឡូវយើងប្រាប់ពី ADV មុនបាទនេះ ADV យើងតឹមកាត់បានពុកម៉ែបងប្អូនអរគ្នាណាបាទគឺប្រភេទ Scott មួយជុំម៉ូតូស្អាតម៉ូតូខ្ចី ADV 020បាទតម្លៃយើងប្រម៉ូសិនលក់ត្រឹមតែ2000ជាងទេពុកម៉ែបងប្អូនអរគ្នាបាទម៉ូតូនេះគឺ2850ADV 020ពណ៌សបាទគឺប្រភេទម៉ូតូខ្ចីស្កុតមួយជុំម៉ូតូនេះគឺបិទហ្វីមបិទហ្វីមមួយជុំបាទហើយសម្រាប់នេះវិញគឺ Winner X បាទ Winner X គឺមួយទឹកផ្លាក់លេខបាទយើងលក់ជូនត្រឹមតែ1750 Winner X មួយទឹកផ្លាក់លេខអញ្ចឹងពុកម៉ែបងប្អូនប្រូណាដែលគាត់ចង់បាន Winner X មួយទឹកក៏យើងមានដែរណាយើងមានប្រម៉ូសិនតើ1750បាទហើយនេះសម្រាប់និចបាទនិច017បាទនិចនេះណាបាទ017ពណ៌សបាទក៏ជាប្រភេទមួយទឹកផ្លាក់លេខដែរតម្លៃយើងលក់តែក្រោម1000ទេបាទលក់ជូនត្រឹមតែ950ពុកម៉ែបងប្អូនគ្នាណា950និច017បាទហើយសម្រាប់នេះគឺ Sonic Honda Sonic បាទគឺប្រភេទមួយទឹកផ្លាក់លេខបាទយើងមាន2គ្រឿងបាទម៉ូតូនេះគឺយើងប្រម៉ូសិនលក់ឲ្យត្រឹមតែ1750បាទ1750ហើយយើងមានមួយទៀតពណ៌លឿងតម្លៃ1880បាទហើយយើងមាន Varro 125 Varro នេះខ្ញុំជឿជាក់ថានៅមិនយូរទេបងប្អូនអរគ្នាបាទគឺ Varro 125បាទមួយទឹកផ្លាក់លេខគឺភ្នៀវគាត់សួររត់ច្រើនមែនតើបាទឥឡូវខ្ញុំចូលស្តុកមកមួយគ្រឿងហើយគឺពណ៌ទយោយើងប្រម៉ូសិនជូនត្រឹមតែ1650ដុល្លារបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនចង់បានទាំង5 model នេះបាទប្រភេទម៉ូតូមួយទឹកតំកាត់ចូលមកបានថ្មីក្តៅក្តៅពុកម៉ែបងប្អូនអាចអញ្ជើញតាក់តងមកហាងកាហេខ្ញុំបានបាទចុះបងម៉ូតូមួយទឹកអញ្ចឹងបងមលោបានបងម៉ូតូមួយទឹកអញ្ចឹងបងមលោបានអត់ទេនឹងសំណួរល្អអែមមែនបាទម៉ូតូមួយទឹកនេះក៏អាចបងរំលោបានដែរពុកម៉ែបងប្អូនអរគ្នាបាទម៉ូតូមួយទឹកនេះគឺយើងបងប្រចាំខែតិចតិចមែនតើមួយខែចាប់ពី40ដុល្លារឡើងទៅពុកម៉ែបងប្អូនអរគ្នាណាបាទ40ដុល្លារឡើងទៅហើយសម្រាប់ឯកសារពុកម៉ែបងប្អូនអ្នកធ្វើការយើងយក3មុខតាក់ញៀនបានភៅកូសាក្រដាស់បញ្ជាក់ប្រាក់ខែអ្នករស់ស៊ីយកពីមុខតាក់ញៀនបានមួយភៅគ្រួសារមួយឬក៏តាក់ញៀនបានហើយនឹងសម្បត្តិកណើតបាទអញ្ចឹងពុកម៉ែបងប្អូនធ្វើការនៅភ្នំពេញកដាលកំពង់ស្ពឺតាកែវអាចបង់រំលោះនៅហាងកាហេខ្ញុំបានបាទពុកម៉ែបងប្អូនអត់បានមកដល់ទីតាំងតោះពុកម៉ែបងប្អូនអាចដាក់ឯកសារតាម Telegram បានអញ្ចឹងពុកម៉ែបងប្អូនមានសំណួរឬក៏ជាចង្អល់អីផ្សេងផ្សេងពាក់ព័ន្ធនឹងតម្លៃម៉ូតូសេនីម៉ូតូពុកម៉ែបងប្អូនអាចខមមិនឬក៏អាចតម្លាក់លេខទូរស័ព្ទនៅក្នុងវីដេអូរបស់ខ្ញុំបានបាទអញ្ចឹងអរគុណពុកម៉ែបងប្អូនអ្នកគ្នាបាទជួបវិញខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណច្រើន